ខ្មែរបែកបាំងខ្មែរត្រូវធ្លាំងខ្លួនបរាជ័យខ្មែរត្រូវប្រឹងប្រាខ្មែរបែកបាំងខ្មែរត្រូវបានបងដីមិនខាខ្មែរត្រូវចាំជានិច្ចខ្មែរអើយកុំភ្លេចខ្ញុំបាទទិតវិបុលសូមជម្រាបសួរប្រិមិត្តលោកអ្នកកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងបើកស្ដាប់នៅការផ្សាយពីវិទ្យុសំបុកឃុំសម្លេងប្រជាពលរដ្ឋត្រូវត្រង់ព្រះពុទ្ធសាសនាជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះគឺជាថ្ងៃ5កើតខែមិគសេឆ្នាំអសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃសៅរ៍ទី7ខែធ្នូឆ្នាំ2013សម្រាប់ព័ត៌មានត្រូវជម្រាបជូនប្រិមិត្តលោកអ្នកកញ្ញាស្ដាប់នៅថ្ងៃនេះគឺការរាយការណ៍ពីក្បួនធម្មយាត្រានិងសិទ្ធិយាត្រានៅតាមបណ្ដោយផ្លូវជាតិលេខ4ហើយនៅចុងបញ្ចប់បងប្អូនប្រជាពលរដ្ឋទាំងអស់នឹងបានស្ដាប់កំណាព្យដែលមានចំណងជើងថាខ្មែរខ្ញុំសេចក្តីថ្លែងអំណរគុណលោកមុំសូណាំងដូជាប្រធានវិទ្យុសម្បុកឃុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យសូមថ្លែងអំណរគុណដល់សប្បុរសជនបងប្អូនប្រជាពលរដ្ឋខ្មែរដែលបានឧបត្ថម្ភជាថវិកាសម្រាប់ជួយបងប្អូនប្រជាពលរដ្ឋខ្មែរក្រីក្រដាច់បាយនិងមានជំងឺដែលសប្បុរសជនមាននាមឈ្មោះដូចតទៅលោកផេងមិនិកនិងអ្នកស្រីរឿនម៉ារ៉ារស់នៅរដ្ឋកូឡូរ៉ាដូសហរដ្ឋអាមេរិកបានឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកលោករស់អៀកនិងអ្នកស្រីសូយភូរស់រស់នៅរដ្ឋកូឡូរ៉ាដូដូចគ្នាក៏បានឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកអ្នកស្រីតិចហៀករស់នៅរដ្ឋកាលីហ្វ័រញ៉ាក៏បានឧបត្ថម្ភជាថវិកា$50សហរដ្ឋអាមេរិកហើយក៏សូមថ្លែងអំណរគុណដល់សប្បុរសជនបងប្អូនប្រជាពលរដ្ឋនៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកមាននាមឈ្មោះដូចតទៅសប្បុរសជនឈ្មោះឡេមញ៉ុងឧបត្ថម្ភ$50សហរដ្ឋអាមេរិកហោអាតឧបត្ថម្ភ$50សហរដ្ឋអាមេរិកសប្បុរសជនឈ្មោះសវណ្ណាស៊ីននិងលោកឡេមផេនឧបត្ថម្ភ$140សហរដ្ឋអាមេរិកសប្បុរសជនឈ្មោះថាវីស៊ីនឧបត្ថម្ភ$20សហរដ្ឋអាមេរិកសប្បុរសជនឈ្មោះសាម៉ាឌីស៊ីននិងមឿនច័ន្ទធឿនឧបត្ថម្ភ$20សហរដ្ឋអាមេរិកដែលថវិកាទាំងនេះសម្រាប់ឧបត្ថម្ភដល់អ្នកពិការដៃជើងនៅខេត្តកំពង់ស្ពឺឈ្មោះព្រំសុខាហើយក៏សូមថ្លែងអំណរគុណដល់សប្បុរសជនឈ្មោះកៅផុនរស់នៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដូចគ្នាក៏បានឧបត្ថម្ភជាថវិកា$50សហរដ្ឋអាមេរិកឧបត្ថម្ភអ្នកពិការដៃជើងនិងភ្នែកនៅខេត្តកំពង់ស្ពឺឈ្មោះព្រំសុខាហើយក៏សូមថ្លែងអំណរគុណផងដែរដល់សប្បុរសជនឈ្មោះលៀងអេងនៅសហរដ្ឋអាមេរិកឧបត្ថម្ភ$100សហរដ្ឋអាមេរិកសប្បុរសជនឈ្មោះសុភ័ណ្ឌភឿនក៏រស់នៅសហរដ្ឋអាមេរិកឧបត្ថម្ភ$100សហរដ្ឋអាមេរិកសរុបជាថវិកា$200សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភឈ្មោះឡុងង៉ែតដែលមានគ្រោះថ្នាក់ចរាចរណ៍ប៉ះពាល់ខួរក្បាលលោកមុំសូណាំងដូសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនសប្បុរសជនខ្មែរដែលរស់នៅកូឡូរ៉ាដូសហរដ្ឋអាមេរិកបងប្អូនសប្បុរសជនខ្មែរដែលរស់នៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកក៏ដូចជាបងប្អូនខ្មែរទាំងអស់ដែលរស់នៅសហរដ្ឋអាមេរិកសូមអ្នកទាំងអស់គ្នាទទួលបាននៅកម្លាំងមាំមួនមានសេចក្តីសុខសុភមង្គលទាំងក្រុមគ្រួសារទទួលបាននៅជោគជ័យគ្រប់ភារកិច្ចការងារនិងប្រកបប្រាថ្នាអ្វីៗសូមសម្រេចបានដោយតាមសេចក្តីពងប្រាថ្នានិងសូមជួបប្រទះតែព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណប្រិមិត្តលោកអ្នកកញ្ញាជាទីមេត្រីនៅពេលនេះវិទ្យុសម្បុកឃុំនឹងលើកយកការរាយការណ៍របស់អ្នកយកព័ត៌មានវិទ្យុសម្បុកឃុំស្ដីពីដំណើរធម្មយាត្រានិងសិទ្ធិយាត្រាដែលបង្កើតឡើងដោយក្រុមមិត្ត10ធ្នូនៅតាមបណ្ដោយផ្លូវជាតិលេខ4ពីខេត្តកំពង់ស្ពឺឆ្ពោះទៅរាជធានីភ្នំពេញនៅថ្ងៃទី6ខែធ្នូឆ្នាំ2013និងកំពុងតែបន្តដំណើរមករាជធានីភ្នំពេញដើម្បីចូលរួមទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃទី10ធ្នូបានចឹងនៅពេលនេះសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋទាំងអស់ស្ដាប់ការរាយការណ៍ទាំងស្រុងដូចតទៅ
លោកលោកស្រីនាងកញ្ញានិងបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងបានស្ដាប់សេចក្តីរាយការណ៍របស់លោកយ៉ែមបូរិនបាទអំពីក្បួនធម្មយាត្រាក៏ដូចជាសិទ្ធិយាត្រាដែលរៀបចំឡើងដោយក្រុម10ធ្នូបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែស្ដាប់គឺនឹងបានស្ដាប់សេចក្តីរាយការណ៍របស់លោកបូរិនបាទឥឡូវខ្ញុំបាទសូមអនុញ្ញាតភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកយ៉ែមបូរិនដែលលោកបូរិនគឺជាអ្នកយកព័ត៌មានរបស់វិទ្យុសម្បុកឃុំដែលកំពុងតែស្ថិតនៅលើដងផ្លូវជាតិលេខ4បាទអញ្ចឹងខ្ញុំបាទសូមភ្ជាប់ជាមួយនឹងលោកបូរិនបាទអាឡូជំរាបសួរលោកបូរិនបាទអាឡូបាទជំរាបសួរលោកសុខបាទបាទអរគុណច្រើនលោកបរិនតាមានព័ត៌មានអ្វីដើម្បីជម្រាបជូនទៅកាន់បងប្អូនយើងដែលកំពុងតែស្ដាប់បាទសូមជើញបាទបាទអរគុណអង្គអ្នកប្រជាជនមេត្រីមុននឹងខ្ញុំបាទជម្រាបនៅទស្សនវិជ្ជានៃការធ្វើព័ត៌មានត្រាដោយផ្នែកជើងរបស់ពលរដ្ឋនេះនៅតាមបណ្ដាវិទ្យាល័យ4នេះខ្ញុំបាទក៏សូមបាទជម្រាបនៅកិច្ចការផ្សេងៗជូនដល់អង្គអ្នកជំនុំជិនដែលនៅពេលនេះខ្ញុំធ្វើនៅការរបស់ពលរដ្ឋបានមកដល់គោលដៅបាននៅភូមិវត្តសវត្តសស្រុកកំឡុងកងខេត្តកំពង់ស្ពឺដែលនៅក្នុងកំពង់ស្ពឺនេះគឺនៅក្នុងគឺនៅម្ដុំភូមិវត្តសស្រុកកំឡុងកងខេត្តកំពង់ស្ពឺហើយនៅពេលនេះក្បួនធម្មយាត្រាបានហែមកដល់ចំណុចហ្នឹងហើយនៅមុខវត្តសាឡុងពណ៌មង្គលហើយជាពិសេសខ្ញុំទៅថាការក្បួនធម្មយាត្រាដែលហែមកដល់វត្តសាឡុងពណ៌មង្គលនេះដែលស្ថិតនៅក្នុងភូមិវត្តសស្រុកកំឡុងកងខេត្តកំពង់ស្ពឺនៅតាមបណ្ដាជនជាតិមុននេះគឺមានឡាន3នៅមុខវត្តសាឡុងពណ៌មង្គលនេះតែម្ដងដោយមិនអោយក្បួនធម្មយាត្រាបាទគឺក្នុងគោលបំណងថាមិនឲ្យក្បួនធម្មយាត្រាឬក៏ក្បួនការនេះចាក់នៅក្នុងវត្តនេះទេបាទអញ្ចឹងខ្ញុំបាទក៏សូមជួយដល់ជំរាបអ្នកខ្លះទៅនេះដែលគាត់គឺជាអ្នកដឹកនាំក្បួនធម្មយាត្រារបស់កិច្ចការផងដែរជំរាបសួរអ្នកខ្លះទៅនេះបាទចាជំរាបសួរអញ្ចឹងសូមលោកទៅជំរាបនៅបញ្ហាដែលនៅវត្តសាឡុងពូមង្គលនេះដែលទីតាំងសម្រាប់ឲ្យក្បួនធម្មយាត្រារបស់ទីតាំងផ្ទះនៅទីនេះខេត្តហើយបានជាផ្ទុយទៅវិញមិនឲ្យក្បួនធម្មយាត្រារបស់ទីតាំងស្នាក់នៅក្នុងវត្តនេះដោយមានឡាន3ទៅជាឡាននេះដាក់ទៅនៅមុខសងជើងវត្តនឹងតែម្ដងចាយើងទៅពួកខ្ញុំមានការភ្ញាក់អស់មែនតើនៅតែមុននឹងយើងមកដើរឲ្យក្បួនមកស្នាក់ឬក៏តែសង់មកសឹងនៅក្នុងវត្តសាឡុងពណ៌មង្គលនេះគឺយើងបានតាក់ទងជាមួយចាស់អធិការរួចហើយចាស់អធិការក៏បានអនុញ្ញាតឲ្យព្រះសង្ឃហើយនឹងក្រុមធម្មយាត្រារបស់យើងដែលមានពុទ្ធបរិស័ទហ្នឹងអាចសឹងនៅកន្លែងនេះនៅវត្តនេះបានប៉ុន្តែឥឡូវនេះពួកខ្ញុំមានការខកចិត្តហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែឃើញពេលមកដល់វត្តហ្នឹងឃើញមានឡាន3ដែលជាប់នឹងទាំងនៅផ្លូវទ្វារវត្តហ្នឹងតែម្ដងចានៅក្នុងល្ងាចនេះគឺក្បួនធម្មយាត្រារបស់ផ្លូវជាតិលេខ4យើងខ្ញុំហើយនឹងព្រះសង្ឃមានការភ្ញាក់ផ្អើលហើយក៏មានការខកចិត្តយ៉ាងខ្លាំងប៉ុន្តែវាមិនបញ្ហាទេយើងនឹងរកវិធីដោះស្រាយទៀតប៉ុន្តែចាក់ស្ដែងនៅពេលនេះយើងឃើញថានៅវត្តសាឡុងពណ៌មង្គលដែលប្រជាអធិការបានឯកភាពគ្នាជាមួយនឹងខាងក្រុមធម្មយាត្រារបស់យើងខ្ញុំហើយថានឹងឲ្យព្រះសង្ឃហើយនឹងពុទ្ធបរិស័ទដែលហែធម្មយាត្រាទាំងអស់គ្នាទីសព្វផ្សាយពីសិទ្ធិមនុស្សហ្នឹងអាចមកប្រចាំអាចស្ទឹងនៅកន្លែងហ្នឹងបានហើយពុទ្ធបរិស័ទក៏អាចមកស្នាក់នៅនឹងបានដែរនៅក្នុងជិតនេះណាប៉ុន្តែឥឡូវនេះពួកខ្ញុំឃើញហេតុការណ៍មួយដែលភ្ញាក់ផ្អើលជាទីបំផុតដោយសារឃើញមានឡាន3គ្រឿងចាដែលបាត់ចិត្តនៅក្នុងវត្តសាឡុងពណ៌មង្គលហ្នឹងចាហើយឡានហ្នឹងទី1មានផ្លាកលេខ 2T 92667ភ្នំពេញហើយម៉ាកលុយស៊ី450ហើយនឹងឡានមួយគ្រឿងទៀតគឺ 2X ចា 2X ហើយលេខ9754ភ្នំពេញដែរហើយឡានហ្នឹងគឺ Highlander ចាហើយនឹងឡានមួយគ្រឿងទៀតគឺឡានលេខ 2A3093ឡានមកពីបាត់ដាក់ផ្លាកបាត់ដំបងចាហើយឡានឡង់កូទ័រចាឡង់កូទ័រចាមកចូលគ្នានៅមុខវត្តផ្លូវវត្តហ្នឹងមិនអាចឲ្យក្បួនរបស់ធម្មយាត្រាយើងខ្ញុំដែលមានរមាក់កង់3ហើយនឹងឡានដឹកសម្ភារៈស្ដីពីការសផ្សាយពីសិទ្ធិមនុស្សហ្នឹងអាចចូលទៅក្នុងវត្តហ្នឹងបានទេហើយទន្ទឹមនឹងនោះដែរយើងឃើញថាប្រជាអធិការវត្តមានអាការៈផ្លេចខ្លាំងនិងរូបរាងកាយតក់ស្លុតមែនតែជាពួកខ្ញុំតាមយល់ឃើញដែលមានការគម្រាមកំហែងពីខាងអាជ្ញាធរក៏ដូចជាធម្មការវត្តខេត្តធម្មការខេត្តផងដែរដោយសារតែឃើញឡានទាំងពីរនេះយើងឃើញនៅក្នុងឡានហ្នឹងមានសពចាអញ្ចឹងថាខ្ញុំគិតថាឡានទាំងពីរដែលបាំងនឹងផ្លូវជាមួយនឹងឡានតែមួយទៀតហ្នឹងគឺតែជាឡានធម្មការវត្តខេត្តធម្មការខេត្តចាហើយឬក៏ថាធម្មការខេត្តក៏ដូចជាអាជ្ញាធរបានគម្រាមកំហែងចាអធិការផងដែរថាបើសិនជាចាអធិការអាចទៅភាពឲ្យព្រះសង្ឃធម្មយាត្រាហើយនិងប្រជាប្រដ្ឋធម្មយាត្រាហ្នឹងមកពឹងហើយនឹងស្នាក់នៅទីនេះគឺទុកទៅកំពុងនៅហើយអញ្ចឹងជា
តែធនធានទៅលើប្រជាអធិការនៅវត្តសាលាពមង្គលចាអានេះជារឿងមួយអចិន្ត្រៃយ៍ជារឿងមួយដែលមិនសមជាប្រតិកម្មពុទ្ធសាសនាហើយជាផ្សេងទៀតតែវត្តអារាមគឺជាកន្លែងការថាកន្លែងយើងគ្រប់បូជាណាចាហើយការផ្សព្វផ្សាយនៅពុទ្ធសាសនាឲ្យប្រជាប្រដ្ឋយើងនឹងចេះដឹងនៅអំពើល្អនឹងក៏អាចជួយគ្នាទៅវិញទៅមកជាផ្សេងទូរទស្សន៍របស់ផ្សងខាងទៀតគឺធ្វើសុំសល់ដើម្បីប្រោសព្រំសត្វមនុស្សលោកយើងហ្នឹងចាអញ្ចឹងដូច្នេះហើយបើសិនជាអាជ្ញាធរក៏ដូចជាធម្មការខេត្តចារបស់ទៅពីទៅលើចោតការវត្តហ្នឹងគឺខុសច្បាប់ហើយខុសនៅប្រព័ន្ធសាសនាយើងធំធ្ងន់ធ្ងរមែនទេយើងមិនអាចទទួលយកបានទេចាបើមិនជាថ្ងៃនេះយុគនេះគឺប្រហែលជាមិនអាចស្នាក់នៅក្នុងវត្តក្នុងគោលបានទេតែគម្រោងយើងផងដែរនៅស្នាក់នៅទីណាទៅចាយើងរួមទៅក្បួនធម្មយាត្រាយើងហ្នឹងគឺយើងក្នុងមួយថ្ងៃយើងដើរ15គីឡូដល់20គីឡូអញ្ចឹងបន្ទាប់ពី15គីឡូដល់20គីឡូហើយគឺដល់កន្លែងណាដែលយើងតាក់ទងជាមួយនឹងទីតាំងហ្នឹងហើយគឺយើងត្រូវស្នាក់នៅកន្លែងហ្នឹងប៉ុន្តែបើសិនជាឡានទាំង3នេះមិនសមបើកផ្លូវឲ្យយើងទាំងអស់គ្នាបានចូលបានចូលប៉ុនឬមួយក៏ពុតបានស្នាក់នៅទីនេះទេគឺយើងនឹងក្រាបផងទៅនៅមុខវត្តហ្នឹងតែម្ដងទេមុខវត្តហ្នឹងនៅជាប់ផ្លូវជាតិហ្នឹងតែម្ដងគឺយើងក្រាបផងទៅនៅហ្នឹងព្រោះហើយបើសិនជាធម្មការខេត្តក៏ដូចជាអាជ្ញាធរក៏ស្ថាបប្រជាពលរដ្ឋដែលធ្វើការធម្មយាត្រានិងប្រសង់ដើម្បីទាមទារឲ្យមានការគ្រប់គ្រងប្រទេសកម្ពុជាឲ្យប្រជាពលរដ្ឋទាំងអស់គ្នាចូលដឹងពីសិទ្ធិហ្នឹងហើយនៅកន្លែងហ្នឹងបានគាត់សប្បាយចិត្តឲ្យគាត់ធ្វើចោលឲ្យដឹងថាហ្នឹងឯងប្រទេសដែលមិនកាន់លទ្ធិជាតិផ្សាយពិតប្រាកដដែលមិនគ្រប់នៅសិទ្ធិមនុស្សពិតប្រាកដហើយខ្ញុំជឿជាក់ថាគុំថ្ងៃណាមួយការតស៊ូរបស់ពួកខ្ញុំធ្វើឲ្យសពអ្នកខ្លួនទាំងអស់គ្នានឹងគោរពស្វែងប្រគំចេញប្រសង់នឹងប្រជាពលរដ្ឋដែលធ្វើធម្មយាត្រាទាំងអស់ហ្នឹងពីព្រោះការធ្វើរបស់ពួកយើងគឺការលះបង់ផ្សេងណាគឺយើងបានលះបង់បាត់ពីអាយុជីវិតរបស់យើងណាសុខភាពរបស់យើងតាមផ្លូវរហូតទេនឹងការជួយចាប់ចំណានគឺយើងមិនអាចធ្វើបារម្ភទេគឺយើងចង់ឲ្យប្រទេសកម្ពុជាយើងនឹងមានការអភិវឌ្ឍការគ្រប់គ្រងមនុស្សនិងមានចិត្តធម៌ក្នុងសង្គមដើម្បីអនាគតយើងទាំងអស់គ្នាជាពិសេសគឺដើម្បីពួកអាជ្ញារបស់ខាងក្រមអាជ្ញាធរក៏ដូចជាធម្មការរបស់ខេត្តក៏ដូចជាប្រជាពលរដ្ឋទាំងអស់នៅទូទាំងប្រទេសកម្ពុជានឹងអនាគតគ្មានតែច្បាស់ក្រោយហ្នឹងឯងអញ្ចឹងខ្ញុំជឿជាក់ថាថ្ងៃនេះគាត់មិនថ្ងៃណាមួយគាត់គង់តែបានតែដល់ពេលប្រជុំនឹងគាត់មុនបន្តដល់ពួកខ្ញុំត្រូវដាក់ចង់និយាយថាពួកខ្ញុំដាច់ខាតត្រូវតែឲ្យគាត់នឹងទទួលនៅកំហុសរបស់គាត់ដែលគាត់ធ្វើមិនត្រូវសមជាអ្នកកាន់ច្បាប់នឹងជាអាជ្ញាធរនិងកម្មការវត្តដែលមករៀបរៀងមិនឲ្យប្រជាពលរដ្ឋចូលនៅក្នុងវត្តហើយនៅប្រសង់តែត្រូវការស្នាក់នៅខាងនៅគាត់នេះដែរចា៎ខ្ញុំអរគុណច្រើនបាទជាទីប្រឹក្សាជាមួយអ្នកត្រីចាំអាអ្នកត្រីទៅតែចេញពីសិទ្ធិវិទ្យាមិនមែនទេក៏ប៉ុន្តែត្រីក៏បានចូលរួមជួយគាត់ត្រារបស់សិទ្ធិវិទ្យានេះដែរអញ្ចឹងជំរាបសួរអ្នកត្រីចាំអាជំរាបសួរបងប្អូនផងវិទ្យារបស់ខ្ញុំទាំងអស់ផងតែថ្ងៃនេះ4ធម្មយាត្រាយើងដើរមកដល់វត្តចលងពោមានគោលហើយប៉ុន្តែយើងមានការខកចិត្តយ៉ាងខ្លាំងដោយសារថាឥឡូវនេះចូលមកដល់ខាងវាវត្តគេយកមិនដឹងជាមកពីខាងណាទេយកឡានទៅយកមកដាក់បិទផ្លូវវត្តមកហើយបិទបោះសាច់ដូចជាប្រសង់ចូលទៅសម្រាប់នៅទីហ្នឹងទីវត្តអារាមដែលជាវត្តអារាមផងបាទជាដាក់ចាអញ្ចឹងយើងទាំងអស់គ្នានឹងមិនឲ្យអ្នកណាម្នាក់មករំលោភបំពានលើសិទ្ធិសេរីភាពទេព្រោះយើងកំពុងតែតបស្សាយពីបញ្ហាសិទ្ធិសេរីភាពហើយឥឡូវនេះធ្វើអញ្ចឹងគឺរំលោភដល់សិទ្ធិសេរីភាពរបស់ធម្មយាត្រាក៏ដូចជាដល់ធម្មជាតិបរិបទដែរអញ្ចឹងហើយខ្ញុំសូមអំពាវនាវដែរចាហើយចិត្តនេះគឺមានបញ្ហាហើយគឺវត្តកលាងកូនមានគល់ហ្នឹងគឺរអើងចារអើងជាមួយនឹងប្រជាពលរដ្ឋក៏ដូចជារអើងជាមួយនឹងក្បួនធម្មយាត្រារបស់ព្រះសង្ឃមានប្រជាពលរដ្ឋដែរអញ្ចឹងខ្ញុំសូមនិយាយថាប្រសិនណាជាមិនដកឡាននឹងចេញទេចាគឺពួកយើងនឹងធ្វើការដេកនឹងផ្លូវហ្នឹងឯងដូចនឹងផ្លូវគាត់ហ្នឹងឯងផ្លូវជាតិហ្នឹងឯងចាសូមបាត់ផ្លូវតែម្ដងគឺអត់ឲ្យធ្វើចរាចរណ៍បានតែដើម្បីទាមទារថាមិនឲ្យឡានទាំង3គ្រឿងហ្នឹងគឺត្រូវតែចេញពីវត្តហ្នឹងដើម្បីឲ្យក្បួនធម្មយាត្រាចូលមកបានសម្រាប់ចាអរគុណចា៎អ្នកទាំងចូលមកតែនឹងទៅការដែលខ្លួនធម្មការនេះចូលសម្រាប់នៅវត្តកន្លងពុទ្ធហើយក៏ប៉ុន្តែអធិការមិនឲ្យដាក់តែវិញអញ្ចឹងខ្ញុំបានទៅមកបង្ហាញទៅខាងប្រឹក្សាទៅខាងលោកអង្គការវិញបាន
បាទអញ្ចឹងអរគុណច្រើនលោកបរិនបើសិនជាមានព័ត៌មានអ្វីផ្លែកអាចជម្រាបជូននៅពេលបន្តិចទៀតនេះបាទលោកស្រីនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទได้ឃើញថាក្បួនធម្មយាត្រាសិទ្ធិយាត្រាដែលរៀបចំឡើងដោយក្រុម10ធ្នូបាទគឺខាងផ្លូវជាតិលេខ4គឺបានមកដល់ចំណុចបាទភូមិវ៉ាសឃុំវ៉ាសស្រុកសំរងទងខេត្តកំពង់ស្ពឺបាទគឺមកដល់ចំណុចបាទវត្តសាឡុងពូលមង្គលបាទได้ឃើញថាមានការរារាំងពីសមត្ថកិច្ចក៏មិនដឹងពីខាងក្រសួងធម្មការខេត្តក៏យើងអត់ដឹងដែរបាទអញ្ចឹងដើម្បីជ្រាបច្បាស់ជាបន្តបាទលោកបរិននឹងធ្វើការជម្រាបជូននៅពេលបន្តិចទៀតនេះបានលោកស្រីនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាននៅក្នុងកម្មវិធីយើងមុននឹងខ្ញុំបាទទទួលស្វាគមន៍ប្រិយមិត្តដែលមានឱកាសបានចូលរួមនៅក្នុងកម្មវិធីយើងបាទក៏សូមអនុញ្ញាតភ្ជាប់ជាមួយនឹងលោកបរិនបាទនៅបន្តិចទៀតចង់ដឹងថាមានព្រឹត្តិការណ៍អ្វីខ្លះកើតឡើងនៅខាងផ្លូវជាតិលេខ4បាទអញ្ចឹងខ្ញុំបាទសូមភ្ជាប់ជាមួយនឹងលោកបរិនបាទអាឡូបាទជំរាបសួរលោកបរិនសាជាថ្មីបាទអាឡូជំរាបសួរលោកសុខាបានសាជាថ្មីម្ដងទៀតបាទអរគុណបាទសូមអញ្ជើញបាទមានព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញបាទបានអរគុណប្រទេសមកសូមជម្រាបសួរអរលោកបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងក្នុងនិងក្រៅប្រទេសបានសាជាថ្មីម្ដងទៀតអញ្ចឹងខ្ញុំបាទសូមជម្រាបតទៅនឹងក្បួនធម្មយាត្រាដែលក៏សិទ្ធិយាត្រានេះអនុបត្តិជូនដល់អរលោកបងប្អូនប្រិយមិត្តអ្នកស្ដាប់ដែលមុននេះយើងបានធ្វើសេចក្តីរាយការណ៍ភ្លាមបាទតទៅនឹងវត្តសាឡុងពូលមង្គលដែលជាទីតាំងកំណត់នឹងក្បួនធម្មយាត្រាដែលក៏សិទ្ធិយាត្រានេះនឹងសម្រាប់នៅថ្ងៃនេះប៉ុន្តែមានឡាន3បានដាក់កាក់លុបបានមុខខាងទៅវត្តសាឡុងពូលមង្គលហ្នឹងមិនឲ្យក្បួនធម្មយាត្រាដើរចូលក្នុងបរិវេណវត្តសាឡុងពូលមង្គលនេះទេអញ្ចឹងខ្ញុំបាទក៏មកក្រោយវិញចាក់ទៅនឹងទស្សនភាពក្បួនធម្មយាត្រានៅថ្ងៃនេះវិញជូនដល់អស់លោកយើងស្ដាប់អញ្ចឹងអស់លោកស្ដាប់ជាទីមេត្រីបាទក្បួនធម្មយាត្រាឬក៏សិទ្ធិយាត្រានេះគឺមានរយៈពេល10ថ្ងៃដែលចាប់ពីថ្ងៃទី1ខែធ្នូរហូតដល់ថ្ងៃទី10ខែធ្នូឆ្នាំ2013បាទហើយក្បួនធម្មយាត្រានៅថ្ងៃនេះគឺខ្ញុំបាទកំពុងតែនៅចំណុចបាទនៅចំណុចវត្តសាឡុងពូលមង្គលស្ថិតនៅក្នុងភូមិវត្តបាទស្រុកសំរងទងខេត្តកំពង់ស្ពឺក្បួនធម្មយាត្រានេះគឺហេតុចេញពីភូមិអមលៀងបាទស្រុកខ្ពងបាទខេត្តកំពង់ស្ពឺបាទហើយក្បួនធម្មយាត្រានេះគឺចិត្តចាប់ខាច់តាំងពីថ្ងៃទី1មកម្លេះដែលដឹកនាំដោយប្រតិជនប្រនាមជនជាតិបាទហើយក្បួនធម្មយាត្រាដែលហៅចេញពីពងខេត្តកំពង់ស្ពឺនេះគឺតាមបណ្ដោយផ្លូវជាតិលេខ4ធ្វើទៅកាន់រាជធានីភ្នំពេញបាទហើយអររយៈពេល6ថ្ងៃនេះហើយដែលក្បួនធម្មយាត្រាឬក៏សិទ្ធិយាត្រាដើរទៅផ្នែកជើងចេញពីភូមិអមលៀងស្រុកពងខេត្តកំពង់ស្ពឺឆ្ពោះទៅកាន់ទីក្រុងភ្នំពេញបាទហើយចំនួនក្បួនធម្មយាត្រាឬក៏សិទ្ធិយាត្រានេះមានបងប្អូនប្រជាពលរដ្ឋចូលរួមច្រើនបាទគឺព្រះអង្គបាទសិទ្ធិយាត្រានេះមានចំនួន19អង្គបាទប្រជាពលរដ្ឋគឺមានប្រហែលជាបាទ70នាក់ដែរបានហើយជាពិសេសគឺនៅក្នុងការចូលរួមនេះមានតាំងពីព្រះសង្ឃមានតាំងពីនិស្សិតបាទយុវជនយុវនារីនិស្សិតមិនថានិស្សិតឬក៏សិស្សក៏មានដែរតែរៀននៅបឋមហ្នឹងឬនៅសាលាបឋមក៏គាត់បានចំណាយពេលចូលរួមក្នុងការហែកក្បួនសិទ្ធិយាត្រាឬក៏ធម្មយាត្រានេះផងដែរបាទហើយខ្ញុំសង្កេតឃើញថាបរិយាកាសនៃក្បួនធម្មយាត្រានេះគឺនៅតែមានភាពរីករាយដោយមានបងប្អូនជារដ្ឋទទួលស្គាល់ទៅបងក្បួនធម្មយាត្រាឬក៏សិទ្ធិយាត្រានេះតាមបណ្ដោយផ្លូវជាតិលេខ4នេះហៅហែតែម្ដងគឺមានដាក់ទឹកមិនខុសពីដែលខ្ញុំបានជម្រាបទៅតាមបណ្ដោយផ្លូវជាតិនេះដែលខ្ញុំបានធ្វើសេចក្តីរាយការណ៍នោះទេបាទហើយយ៉ាងទៀតខ្ញុំបានសូមជម្រាបផងដែរក្បួនធម្មយាត្រាឬក៏សិទ្ធិយាត្រានេះគឺដែលហៅចេញពីភូមិអមលៀងស្រុកពងខេត្តកំពង់ស្ពឺនេះបាទធ្វើទៅកាន់រាជធានីភ្នំពេញគឺមានចម្ងាយ27គីឡូម៉ែត្រហើយតែនៅពេលនេះក្បួនធម្មយាត្រាដែលហៅចេញពីតាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី5នេះគឺមានរយៈពេល6ថ្ងៃនេះគឺបានចម្ងាយបាទប្រមាណជាង40គីឡូហើយបាទហើយបាទសូមជម្រាបនៅបាទចិត្តទៅពីការពីប្រតិបត្តិ
តែទៅទៅនឹងក្បួនធម្មតានេះបាទដឹកនាំដោយប្រតិជនប្រានាមព្រមព្រៀងបាទទៅតាមមកដល់ទៅជលិគុណនេះគឺទឹកនេះហើយទៅពីបាទទៅជួបក្នុងបាទទៅប្រកាសធំត្រង់កស្បាមូលខេត្តកំពង់ស្ពឺបាទហើយម្យ៉ាងទៀតនៅពេលថ្ងៃត្រង់ប្រាជិនចិត្តម៉ោង 12 រដ្ឋមន្ត្រីក៏បានជប់សម្រាប់នៅទីស្នាក់ការអង្គការលីកាដូនៅក្នុងសាខាខេត្តកំពង់ស្ពឺតែបីប្រកាសដល់ប្រសងនៅនៅអាបងប្អូនជឿថារួមគឺក្នុងកិច្ចការរបស់កិច្ចការនេះបាទហើយក្នុងឱកាសក្បួនធម្មតារបស់កិច្ចការនេះផងដែរលោកស្រីមហានារីជាអគ្គលេខាធិការនៃគណៈកម្មាធិការបតៃរបស់លោកប្រធានមកលោកហើយក៏បានបាទបំណំបាទឬក៏បានរៀបចំជាគ្រឿងឧបភោគបរិភោគមានចំណីអាហារមានទឹកជាជាដើមបាទប្រគេនដល់ព្រះសង្ឃជូនដល់បងប្អូនជាពលរដ្ឋដែលចូលរួមធ្វើមានធនធាននៃកិច្ចការនេះដែលឲ្យចេញពីចំណុចពុំអមលៀងបាទត្រង់ដល់ខេត្តកំពង់ស្ពឺឆ្ពោះទៅកាន់រាជធានីភ្នំពេញបាទនៅក្នុងឱកាសនេះផងដែរអ្នកស្រីក៏បានពំនាំបានមានប្រេងកូឡាឆ្នាំចុកដៃចុកជើងនិងឆ្នាំជិះក្បាលដែលប្រេងកូឡានិងឆ្នាំចុកដៃចុកជើងនេះគឺបានឧបត្ថម្ភពីព្រឹត្តិការណ៍លីងឡៃស្រេងដែលព្រឹត្តិការណ៍បានធ្វើជំនួយអបអរជាសប្បុរសតាមរយៈវិទ្យុរបស់ខ្ញុំហើយហើយវិទ្យុរបស់ខ្ញុំដែលដឹកនាំដោយអ្នកស្រីគួនខាងរីក៏បាននាំមកឯកលាអេជីបានតែជូនដល់បងប្អូនជាពលរដ្ឋដែលចូលរួមក្នុងមន្តរានិងព្រឹត្តិការណ៍អត់បានតែជូនដល់ប្រកេនដល់ប្រសងគ្រប់អង្គផងដែរហើយជាទីបន្តិចថាជាម៉ោង 2 រសៀលបាននឹងធម្មតាក៏បានបន្តក្បួនហែដោយស្មាជើងជាបន្តទៀតរហូតមកដល់ចំណុចដែលខ្ញុំកំពុងរាយការណ៍នេះជូនដល់អស់លោកអ្នកស្ដាប់នេះគឺនៅម្ដុំបាននៅក្នុងនៅនោះវត្តស្រងតមង្គលវត្តយោបាទស្រុកទៅវត្តស្រុកឆ្លាវក្នុងខេត្តកំពង់ស្ពឺហើយទៅអស់លោកអ្នកស្ដាប់ជាទីមេត្រីគឺបានសូមមកសំភារមួយដែលចូលរួមបកស្រាយចំពោះបញ្ហាបុគ្គលិកការនេះហើយជំរាបទៅដល់អ្នកស្ដាប់ថានៅពេលនេះឡានទាំង3តែដាក់ទាំងនៅមុខវត្តឡូទៅមកនេះក៏បានដកចេញហើយបាទដកចេញពីនឹងហើយទាំងក្បួនពលិកាបានចូលទៅនៅបាក់រឿងមួយដល់ទៅមកនេះផងដែរអញ្ចឹងអង្គការពុទ្ធអនុរដ្ឋជាត្រីបានទៅបទសម្ភាសន៍ជាមួយដៃជគុណដែលដៃជគុណគឺជាព្រះអង្គដែលដឹកនាំក្បួនធម្មតាឬក៏ប្រជាត្រានេះដែលអាចចេញពីចំណុចបានទៅអមលៀងទៅពងខេត្តកំពង់ស្ពឺទៅកាន់រាជធានីភ្នំពេញបានអញ្ចឹងគណៈសូមចាប់តាមគុំចាស់ណាសូមចំណេញតណាអរគុណតាក់ទងទៅនឹងក្បួនធម្មតាឬក៏សិទ្ធិត្រានេះអស់រយៈពេល6ថ្ងៃហើយតែគុំចាស់មានប្រតិយ៉ាងណាដែរតាក់ទងទៅនឹងក្បួនធម្មតាឬក៏សិទ្ធិត្រានេះរយៈពេលមួយថ្ងៃនេះគឺយើងអត់មានបញ្ហាជិះចោតប្រហែលទេប៉ុន្តែនៅក្នុងឥឡូវនេះម៉ោងនេះគឺយើងមានបញ្ហាដូចជានៅក្នុងវត្តសរឡុងពងមង្គលគឺមានមន្ត្រីសង្ឃមានកម្មការដូចជាអនុគុណស្រុកដូចជាមេគុណជាដើមហ្នឹងមកក្លាមនៅវត្តដើម្បីយើងចូលជាសង្កត់គូឆាតការវត្តទៀតឥឡូវនេះយើងកំពុងតែពិភាក្សាថាយើងនឹងជួយបដកម្មទៅបើសិនជាប្រព័ន្ធអនុគុណស្រុកក្តីឬក៏កម្មការក្តីមិនមានបទកថាថាខ្ញុំអត់អានោះគឺយើងនឹងជួយយើងនឹងមានទីលេខាបើសិនជាយើងគ្រប់ទៅដល់គ្នាប៉ុន្តែបើសិនជាមកថ្លៃសងទៅអស់ហ្នឹងតែមិនដែលជាឆានបាយជាប្រវត្តិយើងមិនដឹងពីទុកទៅប្រជុំរដ្ឋតែយើងបែរជាយកបែរទៅចិញ្ចឹមមកប្រើជាមួយជាប្រវត្តិទេតែយើងមិនឆ្លាញ់មិនត្រូវជួយយើងមិនទៅបោបាទហើយចាក់ទៅនឹងបញ្ហាដែលចាស់ចាស់វត្តមិនឲ្យគុណចាស់ឬក៏ប្រសង់នឹងប្រជាប្រដ្ឋដែលចូលរួមគុណធម្មតាឬក៏សិទ្ធិប្រាជ្ញនឹងប្រសង់នេះគុណចាស់នឹងបាត់ផ្លូវខាងនឹងបាត់ផ្លូវចុះតែថាគុណចាស់មានបន្ទុកទៅដំណើរនេះគឺពួនតទៅប្រកេតនៅតែកំប្រែនេះគឺជាកន្លែងចតហើយវានៅធ្វើដំណើរទៅមុខទៀតប៉ុន្តែនេះគឺជាកន្លែងដែលយើងបានសម្ភារគូចារការឲ្យហើយប៉ុន្តែមានការជួបបន្តអំពីមន្ត្រីធម្មការ
ឬក៏ប្រព័ន្ធសុខសុខឬក៏មេគុណដែលលោកបានទី3មកបាត់ផ្លូវយើងសម្ដងបាត់ផ្លូវវត្តមកចូលហើយឲ្យចូលឲ្យមានការគំនិតដល់ទៅចាត់ការវត្តដូច្នេះគឺយើងអស់គ្នាក្នុងមានជំនះដែលទូធម្មតាជ្រាបតាគឺអត់ចង់បានចឹងទេយើងចង់បានឲ្យផ្សាយមេត្តាធម៌ដល់គ្នាទៅយើងជាអ្នកកម្មសុខភាពដូចគ្នាណាហើយឲ្យយើងចគ្រប់ទៅគ្នាប៉ុន្តែបើតែលោកយកសិទ្ធិអស់នោះមកជឿនតាមឡើងទៅចាត់ការវត្តនោះក៏ជាបញ្ហាយើងនឹងធ្វើតែយើងស្លាប់ជីវិតយើងនៅតែគ្រប់គ្រងធម្មតាយើងចូលដែរចុះកណាដល់ឃើញថាគេបានដកឡើងចំនួន3ចេញពីមុខវត្តកន្លងពុំគុណនេះហើយតែចាត់ការនៅវត្តកន្លងពុំគុណនេះឲ្យគុណចារឬក៏គុណធម្មតាខ្លះហ្នឹងទេតាមពិតទៅគឺចាត់ការឲ្យហើយប៉ុន្តែយើងនៅស្មីចង់នៅក្នុងវត្តដែលគេកំពុងតែមើលដូចជាធម្មតាដូចជាលោកគុណកំពុងតែដើរនៅក្នុងបាសប្រកបទៅប៉នោះអន្តរនោះគឺនៅកំពុងតែដើរហ្នឹងហើយកំពុងតែជួបតាមលោកតែថាលោកខ្លាចក៏ខ្លាចក្នុងការយើងចូលរួមប៉ុន្តែមានការចូលខ្លំមើលអំពីមន្ត្រីសង្ឃអញ្ចឹងយើងចង់បានមន្ត្រីសង្ឃថាមានសន្តិការថាខ្ញុំណាជាមន្ត្រីសង្ឃគ្រប់គុំសហខេត្តគឺមិនបតានមិនមានការទេសូមអង្គជំនាញយើងចូលចុះហ្នឹងបានតែអញ្ចឹងទេការការវត្តនៅមានការខ្លាចដល់ណាអរគុណអញ្ចឹងតាក់ទងទៅនឹងក្បួនធម្មតាអររយៈពេល6ថ្ងៃនេះហើយតាមខ្ញុំចាំមានការមានហត់ដែរទេហើយជាពិសេសទោះបីបានដាក់ក្បួនធម្មតានេះហើយមានបញ្ហាអញ្ចឹងថាប្រតិប្រពន្ធចាស់តាមពិតទៅនៅតែសប្បាយចិត្តពីយើងជំនួយក្នុងការផ្សព្វផ្សាយជំនួយដល់ប្រជាពលរដ្ឋឲ្យបានយកបានដឹងប៉ុន្តែក៏អស់សង្ឃឹមផងដែរដល់មន្ត្រីសង្ឃមួយចំនួនដែលយើងចាំបាយប្រជាពលរដ្ឋមិនយល់បានពីកម្ពុជារបស់ប្រជាពលរដ្ឋដែលជាធ្វើតបស្នងទៅលើប្រជាពលរដ្ឋឯងដោយពីយ៉ាងចឹងណាគឺទីមួយគឺយើងមិនយល់អំពីសារចរផងយើងឈប់មកវត្តតែមកទៅវត្តយើងយកកន្លែងស្ទៀនណាក់ទីចូលតែយើងចំណានពេល3ដាក់ហ្នឹងអានេះមិនន័យថាយើងជាមន្ត្រីសង្ឃមួយអត់ចាក់គ្រប់ច្បាប់គ្រប់សារចរទេទីពីរទៀតយើងមិនគុំខោទៅលើទង្វើដែលយើងធ្វើផ្សព្វផ្សាយពីជំនួយដល់ប្រជាពលរដ្ឋថ្ងៃណាមួយមន្ត្រីសង្ឃអនឡាញគឺរំលឹកតែយើងទៅនោះយើងនឹងទឹកផ្លែកទៅឲ្យណាជួយហើយសង្ឃឹមថាមន្ត្រីសង្ឃអនឡាញតែគណិតតែអត្រាដែលអនយើងចូលទៅហើយយើងនឹងសម្រួលដល់អង្គធម្មតាយើងហើយបើសិនជាមន្ត្រីធម្មតាក្តីអនុគុណស្រុកក្តីឬក៏មេគុណក្តីនៅក្នុងទីនេះមិនសម្រួលដល់ពួកយើងនឹងទឹកផ្លូវនឹងមានន័យថាបើសិនជាមន្ត្រីសង្ឃមិនសម្រួលតាក់ទងទៅនឹងបញ្ហាហ្នឹងទេគឺនឹងបដាជគុណនឹងគ្រប់ព្រះអង្គនៅក្រុមទាំងបងប្អូនហៅនៅសង្ឃដាប់នៅមុខវត្តកន្លងភូមិមង្គលនេះតែម្ដងតែស្ថិតនៅក្នុងភូមិសាស្ត្រភូមិវត្តស្រុកសំរងទងខេត្តកំពង់ស្ពឺចឹងគណៈអរគុណគុំចាស់ដែលបានចំណាយពេលក្នុងការធ្វើបទសម្ភាសន៍នេះចឹងអរលោកស្ដាប់ជាទីមេត្រីចឹងខ្ញុំបានសូមជម្រាបនៅព្រឹត្តិការណ៍ជូនដល់លោកស្ដាប់តែប៉ុណ្្នេះសិនចឹងខ្ញុំបានសូមបង្វែរទៅខាងលោកសុកណាវិញម្ដងបាទអញ្ចឹងអរគុណលោកបរិនដែលបានធ្វើសេចក្តីរាយការណ៍ពីខាងខេត្តកំពង់ស្ពឺបាទគឺក្បួនធម្មយាត្រាបាទក៏ដូចជាសិទ្ធិយាត្រាបាទពីខាងខេត្តកំពង់ស្ពឺបាទឆ្ពោះមករាជធានីភ្នំពេញបាទได้ឃើញថាក្បួនធម្មយាត្រាពីខាងខេត្តកំពង់ស្ពឺបាទឥឡូវនេះគឺមកដល់ចំណុចភូមិវ៉ាសឃុំវ៉ាសស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទគឺមកដល់ចំណុចវត្តសាឡុងពូមង្គលបាទគឺឃើញថាមានការរារាំងពីសំណាក់មន្ត្រីសង្ឃក៏ដូចជាសមត្ថកិច្ចយើងប៉ុន្តែឥឡូវនេះគឺឃើញថាឡានដែលដាក់នៅពាំងមុខខ្លោងទ្វារវត្តសាឡុងពូមង្គលហ្នឹងគឺឃើញថាបានដកហើយប៉ុន្តែបើសិនជាមានព័ត៌មានអ្វីផ្លាយទៀតបាទលោកបរិននឹងធ្វើការរាយការណ៍ជាបន្តទៀតបាទលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទជាបន្តសូមគោរពអញ្ជើញអស់លោកអ្នកនាងក៏ដូចជាបងប្អូនជនរួមជាតិខ្មែរទាំងអស់បាទស្ដាប់នៅសេចក្តីថ្លែងការណ៍របស់លោកប្រធានមុំសំណងដូពីប្រទេសអូស្ត្រាលីដែលមានខ្លឹមសារដូចតទៅចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកប្រធានមុំសូណាំងដូនឹងចូលរួមក្នុងយុទ្ធនាការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃ10ធ្នូចាស់លោកប្រធានមុំសូណាំងដូនឹងត្រឡប់មកពីបំពេញទស្សនកិច្ចនៅប្រទេសអូស្ត្រាលីមកដល់រាជធានីភ្នំពេញវិញដោយចុះពីយន្តហោះនៅព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2013ហើយលោកប្រធានមុំសូណាំងដូនឹងចូលរួមក្នុងក្បួនធម្មយាត្រាជាមួយប្រជាពលរដ្ឋតែម្ដងបន្ទាប់មកគឺនៅថ្ងៃទី10ខែធ្នូឆ្នាំ2013លោកប្រធានមុំសូណាំងដូក៏នឹងមានវត្តមានចូលរួមជាមួយបងប្អូនប្រជាពលរដ្ឋទាំងអស់ដើម្បីប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិដ៏មានសារៈសំខាន់នេះថ្លែងតាមទូរស័ព្ទពីទីក្រុងស៊ីដនីទីដែលលោកប្រធានមុំសូណាំងដូកំពុងបំពេញទស្សនកិច្ចនៅប្រទេសអូស្ត្រាលីនោះ
លោកប្រធានមុំសូណាំងដូបានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ជាពិសេសគឺសមាជិកសមាជិកាសមាគមអ្នកប្រជាធិបតេយ្យសូមចូលរួមក្នុងយុទ្ធនាការដង្ហែក្បួនធម្មយាត្រាទៅតាមផ្លូវជាតិមួយចំនួនឲ្យបានគ្រប់គ្នាហើយការដង្ហែក្បួនធម្មយាត្រានេះគឺចាប់ផ្ដើមពីថ្ងៃទី1ខែធ្នូរហូតដល់ថ្ងៃទី10ខែធ្នូឆ្នាំ2013គឺផ្លូវជាតិលេខ1ចាប់ផ្ដើមចេញដំណើរពីទីប្រជុំជនស្រុកចន្ទ្រាឆ្ពោះមកកាន់រាជធានីភ្នំពេញផ្លូវជាតិលេខ3ចាប់ផ្ដើមចេញដំណើរពីទីរួមខេត្តកំពតឆ្ពោះមករាជធានីភ្នំពេញផ្លូវជាតិលេខ4ចាប់ផ្ដើមចេញដំណើរពីស្រុកឱរ៉ាល់ខេត្តកំពង់ស្ពឺឆ្ពោះមករាជធានីភ្នំពេញផ្លូវជាតិលេខ5ចាប់ផ្ដើមចេញដំណើរពីទីរួមខេត្តពោធិ៍សាត់ឆ្ពោះមករាជធានីភ្នំពេញនិងផ្លូវជាតិលេខ6ចាប់ផ្ដើមចេញដំណើរពីទីរួមខេត្តកំពង់ធំឆ្ពោះមករាជធានីភ្នំពេញហើយនៅថ្ងៃទី10ខែធ្នូឆ្នាំ2013ដែលជាថ្ងៃប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិគឺក្បួនធម្មយាត្រាទាំងអស់នឹងដង្ហែមកជួបជុំគ្នានៅមុខវិមានរដ្ឋសភារាជធានីភ្នំពេញចាសសូមស្ដាប់សេចក្តីអំពាវនាវរបស់លោកប្រធានមុំសូណាំងដូដែលមានខ្លឹមសារយ៉ាងដូចនេះថាបាទសូមអរគុណមុនចាប់ដើមយើងចូលមកគោរពដែលខ្ពស់ខ្ពស់និងស្ពសដល់បងប្អូនខ្មែរនៅក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសសប្តាហ៍ខ្ញុំស្នាក់នៅប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីហើយខ្ញុំសូមធ្វើការអំពាវនាវដល់បងប្អូនខ្មែរទាំងអស់ជាពិសេសនៅថ្ងៃទី10ធ្នូជាថ្ងៃមានសារៈសំខាន់ជាទីបំផុតសម្រាប់ប្រជាពលរដ្ឋខ្មែរហើយជាថ្ងៃដែលយើងទាំងអស់គ្នានាំគ្នាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅក្នុងប្រទេសកម្ពុជាយើងហើយខ្ញុំសូមជម្រាបថាសិទ្ធិរបស់យើងគឺកំណត់ដោយច្បាប់ក៏ប៉ុន្តែច្បាប់នៅស្រុកខ្មែរកំណត់ដោយអ្នកមានអំណាចហើយដូច្នេះយើងរស់សពថ្ងៃដូចសត្វធាតុមិនដឹងគេធ្វើបាបយើងពេលណាមិនដឹងតែគេរលរឿងយើងពេលណាមិនដឹងតែគេសម្រាប់យើងពេលណាគឺយើងរស់ជាងសត្វធាតុទៀតហើយដូច្នេះខ្ញុំសូមអំពាវនាវទៅដល់បងប្អូនខ្មែរទាំងអស់ទៅក្រោកឈរឡើងទាមទារសិទ្ធិសេរីភាពរបស់យើងហើយយើងមិនត្រូវបណ្ដោយឲ្យអ្នកមានអំណាចជាជាន់យើងតទៅទៀតទេហើយអ្វីដែលយើងចង់បានគឺចង់បានសិទ្ធិសេរីភាពយុត្តិធម៌និងធ្វើយ៉ាងដូចនេះឲ្យប្រទេសយើងនឹងជាប្រទេសមួយទៅហើយខ្ញុំសូមបញ្ជាក់ជម្រាបបងប្អូនខ្មែរឲ្យបានជឿថានៅប្រទេសនៅក្នុងពិភពលោកដែលគេជ្រើសរើសលទ្ធិប្រជាធិបតេយ្យមកអនុវត្តគឺប្រទេសគេមិនត្រឹមតែគោរពសិទ្ធិរបស់ប្រជាពលរដ្ឋគេទេគេគោរពសិទ្ធិរហូតដល់សត្វទៅទៀតហើយដូច្នេះបើយើងបណ្ដោយឲ្យអ្នកមានអំណាចធ្វើប្រតិកម្មហើយយើងមានសិទ្ធិដែលបានចារនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញហើយយើងមានចាស់ដល់សត្វហើយអ្នកទាំងអស់នោះគេមិនយកទៅអនុវត្តគេប្រើច្បាប់អំណាចរបស់គេមកជាជាន់ប្រជាពលរដ្ឋហើយយើងត្រូវមានការអត់ចិត្តធ្វើយ៉ាងដូចនេះកុំឲ្យអ្នកមានអំណាចត្រូវអំណាចការមកលើប្រជាពលរដ្ឋតទៅទៀតហើយដូច្នេះខ្ញុំសូមពៀងនាងទៅដល់បងប្អូនខ្មែរទាំងអស់នៅថ្ងៃ10ធ្នូប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅក្នុងប្រទេសកម្ពុជាយើងនឹងត្រូវតែយើងចូលរួមទាំងអស់គ្នាដើម្បីបង្ហាញការបដិសេធរបស់យើងហើយឈប់ឲ្យអ្នកមានអំណាចនឹងបន្តសកម្មភាពសម្លុតគម្រាមជាបរិបទទៅទៀតទៅសូមអរគុណចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីថ្លែងការណ៍តាមទូរស័ព្ទរបស់លោកប្រធានមុំសូណាំងដូពីប្រទេសអូស្ត្រាលីដោយធ្វើការអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរសមាជិកសមាជិកាសមាគមអ្នកប្រជាធិបតេយ្យទាំងអស់ចូលរួមដង្ហែក្នុងក្បួនធម្មយាត្រាដើម្បីប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូដែលលោកនាងកញ្ញាទើបបានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណសូមខ្មែរយើងចូលតែចំពោះប្រសាទវាហូរច្រើនអាណៃអង្គកូនដូចធំល្អចំបាទលោកស្រីនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋបាទជាទីគោរពនិងជាទីមេត្រីបាទមុននឹងលោកនាងក៏ដូចជាបងប្អូនប្រជាពលរដ្ឋស្ដាប់នៅសេចក្តីរាយការណ៍របស់លោកយ៉ែមបូរិនបាទជាបន្តទៀតពីកម្មវិធីយើងសូមអនុញ្ញាតទទួលស្វាគមន៍បងប្អូនប្រជាពលរដ្ឋដែលមានឱកាសបានចូលរួមនៅក្នុងកម្មវិធីយើងមួយរូបសិនបាទសូមអនុញ្ញាតទទួលខាងខ្សែ012បាទថ្ងៃនេះគឺជាប្រិយមិត្តថ្មីបាទអាឡូជំរាបសួរបាទអាឡូជំរាបសួរបងបាទសូមស្គាល់ឈ្មោះនិងទីកន្លែងបងអូនផងបាទបាទ
ខ្ញុំឈ្មោះសាន់មកពីភ្នំពេញមកបានសូមជើញបានបងអូនបាទខ្ញុំបានស្ដាប់នៅសេចក្តីរាយការណ៍របស់ព័ត៌មានវិទ្យុសបុកមុំបាញ់មិញនេះឃើញថាប្រទេសកម្ពុជារបស់យើងពិតជាមានការរំលោភសិទ្ធិមនុស្សពិតប្រាកដណាស់មិនបានគេខ្ញុំហ៊ាននិយាយថាមានការរំលោភសិទ្ធិមនុស្សមើលគិតមើលគ្រាន់តែពួកគាត់ដើរដង្ហែក្បួនតាមដងផ្លូវអត់មានផលប៉ះពាល់ដល់អ្នកណាសោះហើយគាត់ដើរតាមរបៀបរៀបរយរបស់គាត់ហើយគាត់គ្រាន់តែចង់បានសិទ្ធិសេរីភាពដែលមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងគ្រាន់តែធ្វើប៉ុណ្្នឹងសោះពួកគាត់មករំខានយកឡានមកបិទផ្លូវយកបិទមិនឲ្យគាត់ចូលសម្រាប់សួរថាធ្វើអញ្ចឹងការកម្ពុជាមានសិទ្ធិសេរីភាពពេញលេញហើយនៅយើងគួរចេះទាំងអស់គ្នាហើយដើម្បីឲ្យប្រជាពលរដ្ឋដទៃទៀតបានដឹងហើយបានច្បាស់ថាប្រទេសកម្ពុជារបស់យើងនេះគឺគ្មានសិទ្ធិសេរីភាពគ្រប់គ្រាន់ទេហើយយុត្តិធម៌ក៏គ្មានដែរអញ្ចឹងសូមឲ្យប្រជាពលរដ្ឋទាំងអស់គ្នាក៏ដូចជាយុវជនយុវនារីទាំងអស់ចូលរួមទាមទារសិទ្ធិសេរីភាពទាំងអស់គ្នាបាទសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមដើម្បីទាមទារសេរីភាពរបស់យើងឲ្យបានចែងនៅក្នុងរដ្ឋធម្មនុញ្ញរួចសពទៅហើយដើម្បីបានគេយកសិទ្ធិរបស់យើងទៅចែងរួចហើយគេមិនឲ្យយើងប្រើប្រាស់នៅសិទ្ធិរបស់យើងសិទ្ធិរស់រានជីវិតសិទ្ធិទទួលបានព័ត៌មានសិទ្ធិទទួលបាននៅការរស់នៅសមរម្យពួកគេបានរំលោភបំពានយកដីយកធ្លីរបស់បងប្អូនតែបងប្អូនទាំងអស់គ្នាគួរធ្វើយ៉ាងណាយើងថ្ងៃនេះគឺជាថ្ងៃទី10គឺជាថ្ងៃសិទ្ធិមនុស្សរបស់បងប្អូនសូមបងប្អូនចេញមកបង្ហាញនៅមតិរបស់បងប្អូនដែលយល់ឃើញចំពោះរដ្ឋាភិបាលដែលបានដឹកនាំធ្វើបាបយើងអស់រយៈពេលច្រើនឆ្នាំនេះយើងទាំងអស់គ្នាគ្រាន់តែចង់រស់នៅសមរម្យចង់មានសិទ្ធិហើយដើម្បីបានជាពួកគាត់ធ្វើបាបយើងទាំងអស់គ្នាអញ្ចឹងទាំងអស់គ្នាសូមចេញមកដើម្បីប្តឹងឲ្យអន្តរជាតិទាំងអស់ឲ្យមហាជនក្នុងពិភពលោកបានដឹងអំពីប្រទេសកម្ពុជាមេដឹកនាំក្នុងប្រទេសកម្ពុជាសូមបញ្ជាក់មេដឹកនាំមកពីគណៈបកប្រជាជនដែលបានធ្វើបាបប្រជាពលរដ្ឋខ្មែរមិនមែនដូចបណ្ឌិតខ្លះនិយាយលៀបពណ៌ថាពេលដែលយើងនិយាយថានៅក្នុងប្រទេសកម្ពុជាដឹកនាំដោយគណៈបកប្រជាជនធ្វើបាបប្រជាពលរដ្ឋគាត់ថាប្រទេសកម្ពុជាធ្វើបាបប្រជាពលរដ្ឋមិនមែនប្រទេសកម្ពុជាធ្វើបាបទេគឺមេដឹកនាំគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនធ្វើបាបប្រជាពលរដ្ឋខ្ញុំចង់បញ្ជាក់កន្លែងនេះឲ្យបានច្បាស់ឲ្យសូមឲ្យលោកតាលោកយាយទាំងអស់ក៏ដូចជាយុវជនទាំងអស់គ្នាចូលរួមបើសិនបើកន្លែងណាមានភាពយុត្តិធម៌ភាពអយុត្តិធម៌សូមចូលរួមទាំងអស់គ្នាដើម្បីទាមទារយកយុត្តិធម៌ឲ្យបានហើយពិសេសដែលគេបិទផ្លូវបិទលបងវត្តមិនឲ្យចូលគឺហាក់បិទផ្លូវតែម្ដងដើម្បីរកដំណោះស្រាយឲ្យបានសូមប្រជាពលរដ្ឋទាំងអស់គ្នាដែលនៅតំបន់ដែលគេបិទផ្លូវសូមចូលរួមបិទផ្លូវទាំងអស់គ្នាដើម្បីទាមទារទៅយុត្តិធម៌យើងមិនបានចង់បង្កផលលំបាកឲ្យប្រជាពលរដ្ឋក៏ប៉ុន្តែបើគេជំរុញឲ្យយើងធ្វើហើយយើងត្រូវតែធ្វើដើម្បីសិទ្ធិសេរីភាពទាំងអស់គ្នាបាទអរគុណបងអូនសានបាទសូមជួយបញ្ចប់ណាដោយសារតែពេលបងបាទយុវជនទាំងអស់ចូលរួមធ្វើមហាបដកម្មនៅថ្ងៃទី10នេះដើម្បីទាមទារសិទ្ធិសេរីភាពរបស់យើងទាំងអស់គ្នាបាទអញ្ចឹងក៏សូមអរគុណដល់ប៉ុស្តិ៍វិទ្យុសបុកឃ្មុំដែលបានឲ្យខ្ញុំបានបញ្ចេញមតិហើយក៏សូមអរគុណដល់លោកតាប្រធានមុំសំឡងដូរផងដែរសូមអរគុណបាទអរគុណបងអូនសានបាទពីខាងភ្នំពេញយើងនេះទេបាទលោកស្រីនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទជាបន្តទៅទៀតនេះបាទពីកម្មវិធីយើងសូមអនុញ្ញាតភ្ជាប់ប្រព័ន្ធទូរស័ព្ទជាមួយនឹងលោកបូរិនបាទបានដើម្បីធ្វើសេចក្តីរាយការណ៍បន្តអំពីព្រឹត្តិការណ៍ក្បួនធម្មយាត្រានៅខាងខេត្តកំពង់ស្ពឺបាទអាឡូជំរាបសួរលោកបូរិនបាទអរគុណច្រើនលោកបូរិនតើមានព្រឹត្តិការណ៍អ្វីកើតឡើងបន្តទៀតបាទសូមអញ្ជើញធ្វើសេចក្តីរាយការណ៍បាទអរគុណច្រើនគឺបានសូមជម្រាបដល់នៅពេលនេះក្បួនធម្មយាត្រានេះមានផងមានជាដល់ចូលរួមនេះគឺហើយតែគឺបានថាប្រាតង់នៅលើដងផ្លូវជាតិលេខ4បានដើម្បីជុំដាក់ជាលើគឺបានអញ្ចឹងបានន័យថាខាងវត្តហ្នឹងអត់ឲ្យបងប្អូនប្រជាពលរដ្ឋក៏ដូចជាប្រសងស្នាក់នៅក្នុងហ្នឹងទេមែនទេលោកបរិនបាទយើងខ្ញុំគិតថាចាក់ទៅលើបញ្ហានេះចាក់ទៅលើបញ្ហានេះផងដែរបើមិនជាចាត់ការឬក៏ខាងចាត់ការវត្តនឹងកន្លង
នេះមិនដល់ការទីតាំងនេះទេក្រុមស្បៀនធននៃត្រារបស់ទីត្រាតែធ្វើបង្លើតាមបណ្ដោយផ្លូវជាតិលេខ4នេះលើការប៉ងនៅមុខវត្តឥឡូវកំពុងតែក្រៅបាទកំពុងតែក្រៅលើផ្លូវជាតិលេខ4ហើយបាទមានអ្វីជម្រាបជូនបងប្អូនយើងបន្តទេបាទសូមជឿនទៅស្មារតីមកទៀតដល់បងស្រីរូបទៀតបាទចូលរួមសួស្តីជំរាបសួរបងស្រីបាទចាសួស្តីដូចគ្នាគឺអ្នកចូលគេមកដល់ចាមានគឺមានបរិមម្នាក់ហ្នឹងក្បាលតពេកគេឲ្យប្រក់ស្វាយខោប្រក់ខ្មៅកាន់ទូរស័ព្ទនិយាយកន្លែងកលាកដាខ្នងហ្នឹងក៏មកខកភាសាកម្រិតឲ្យមកលើពួកខ្ញុំថាពួកខ្ញុំបាត់ផ្លូវកោលោកឯងប្រយ័ត្នបាយខ្នងខ្ញុំសួរថាចោះត្រង់ទៅកម្រិតឲ្យមកលើចាអធិការវត្តនេះមេកូនស្រុកហើយនឹងកម្មការស្រុកនេះខោអត់បានមកប្រជាពលរដ្ឋបាត់ផ្លូវហើយវត្តទីអារាមសាធារណៈរបស់ប្រជាពលរដ្ឋហើយឯងត្រូវបានខាងគាត់មិនឲ្យប្រជាពលរដ្ឋចូលខ្លះនៅពីព្រោះវត្តនេះក៏តាំងឡើងក៏ដោយសារបច្ច័យប្រសាដែរណាបើមានថាវិការទីប្រសាបានឲ្យកសាងវត្តនឹងឡើងហើយមានប្រសាទៅមានវត្តហើយឯងមេកូនស្រុកណាហើយនៅគណៈធម្មការនៅស្រុកនេះហើយនៅច្បាយខែនេះបាយជាមកគម្រាមកំហែងប្រជាពលរដ្ឋគម្រាមកំហែងនឹងចៅអធិការវត្តនឹងមិនឲ្យប្រសាចូលថ្នាក់ឡើងវិញបាទសូមអរគុណច្រើនបងប្អូនបាទសូមអរគុណស្ដាប់ពីទីមេត្រីសូមអរគុណបងវាយទៅលោកសុខណាវិញអរគុណមាននៅស្ដាយហើយទៅនឹងរៀបរាប់ជូនដល់បងប្អូនបាទអញ្ចឹងអរគុណលោកបរិនបាទជម្រាបលាបាទលោកស្រីនិងកញ្ញានិងប្រិយមិត្តដែលស្ដាប់ជាទីមេត្រីបាទលោកនាងកំពុងតែស្ដាប់ការផ្សាយផ្ទាល់បាទចេញពីស្ថានីយ៍វិទ្យុសមុខឃុំដែលធ្វើសេចក្តីរាយការណ៍ពីលោកយ៉ែមបរិនបើសិនជាមានព័ត៌មានអ្វីប្លែកទៀតបាទលោកបរិននឹងធ្វើការរាយការណ៍ជាបន្តទៀតបាទឃើញថាក្បួនធម្មយាត្រាដោយដែលលោកបរិនបានបញ្ជាក់អំបញ្ញមិញចឹងបើសិនជាខាងអាជ្ញាធរក៏ដូចជាមន្ត្រីសង្ឃនឹងមិនបានដោះស្រាយជូនបងប្អូនយើងទេបាទគាត់នឹងក្រាលតង់ក៏ដូចជាក្រាលកន្ទេលស្នាក់នៅនឹងមុខវត្តនឹងតែម្ដងបាទអញ្ចឹងពីកម្មវិធីយើងក៏សូមអនុញ្ញាតបន្តបាទទទួលស្វាគមន៍បងប្អូនយើងដែលមានឱកាសបានចូលរួមនៅក្នុងកម្មវិធីយើងបាទជាបន្តទៀតបាទសូមទទួលខាងខ្សែ097អាឡូជំរាបសួរបាទជំរាបសួរខ្ញុំចិត្តទេពីខ្ញុំពេញបាទសូមជើញបាទខ្ញុំសូមមានយោបល់ទេរឿងខាងគណៈបកសង្គ្រោះជាតិឬថាមានអំពើពុករលួយអញ្ចឹងខ្ញុំសូមរិះគន់តិចបើសិនយើងបន្តឲ្យមានការនឹងនៅទៀតខ្ញុំអត់ចង់ឮការនឹងទេសូមបំបត្តិកុំឲ្យមានព្រោះបើនៅតែបន្តបានន័យថាខ្ញុំគឺជាមនុស្សម្នាក់ដែលភ្លឺឲ្យទៅគ្រប់គ្រងគណៈបកពុករលួយគេនឹងវាតម្លៃឲ្យកិត្តិយសជាតិក៏មានមូលហេតុហើយមូលហេតុនេះនឹងធ្វើឲ្យប៉ះពាល់ដល់បងប្អូនជនរួមជាតិខ្ញុំមានការជឿចាប់បើសិនតែមនុស្សអញ្ចឹងនៅតែបន្តបាទហើយមួយទៀតក្នុងនាមខ្ញុំត្រូវតែរិះគន់ពីព្រោះនឹងឲ្យផលប្រយោជន៍ដែលប៉ះពាល់ហើយខ្ញុំរស់ដោយខ្លួនឯងមិនមែនរស់ដោយពួកលើទាំងពីរទេហើយពួកលើទាំងពីរក៏មិនជាពុកម្ដាយខ្ញុំដែរហើយប្រទេសជាតិក៏ជាចំណាយរបស់ខ្ញុំដែរនេះហើយដែលចង់និយាយប្រាប់ដល់បងប្អូនទាំងអស់គ្នាឲ្យដឹងថាយើងមានសិទ្ធិក្នុងការរិះគន់តវ៉ាចំពោះអ្វីដែលមិនត្រឹមត្រូវបាទចំណុចមួយទៀតសូមបញ្ជាក់ក៏គួរតែជប់ប្រើបងប្អូនប្រជាពលរដ្ឋព្រោះមានអ្នកខ្លះគេប្រកាន់អ្នកខ្លះគេគួរគោរពគេមិនគេប្រហែលជាគេប្រកាន់រឿងឋានៈរឿងពាក្យសម្ដីហ្នឹងបាទគេមិនមានការទូរស័ព្ទចូលវិជ័យមតិបាទក៏គេក៏មាននៅបានកតិខ្លះដែរបាទហើយពេលទី4យើងដឹងហើយថាធ្វើតារាពិការដែលគាត់បួសហើយគាត់បួសត្រូវតែស្អាតស្អំហើយឈរនៅក្នុងផ្លូវយុត្តិធម៌ត្រឹមត្រូវហើយដល់គាត់ខ្លាចការគម្រាមកំហែងខ្លាចការអីគេផ្សឹកគេបណ្ដេញចេញអញ្ចឹងបានន័យថាគាត់បួសដើម្បីតែកាពះដើម្បីបណ្ដេញបួសដើម្បីសេចក្តីសុចរិតត្រឹមត្រូវយុត្តិធម៌ស្អាតស្អំទេអញ្ចឹងខ្ញុំក៏ពិចារណាឡើងវិញបាទហើយពេលធ្វើបាតកម្មសូមឲ្យទុកពេលឲ្យបងប្អូនយើងបញ្ចេញមតិឲ្យបានច្រើនយើងឃើញហើយបាទហើយមួយទៀតសូមប្រាប់ដល់បងប្អូនដែលបានខកចូលសូមអត់មានសេចក្តីក្លាហានហើយនិយាយព្រោះជារឿងជាតិកុំនិយាយការនឹងលេងសើចអស់ជាអាការសំខាន់ណាក្នុងការបញ្ចេញមតិហើយបើមិនចេះនិយាយនេះគួរតែមានគំនិតអីទៅចុះទុកកត់ទុកពីគោលខ្លះទៅបាទកុំជៀសវាងការលេងសើចអស់បាទព្រោះប្រទេសជាតិយើងដឹងហើយជារឿងធំណាស់នៅពេលដែលរបស់ធំយកទៅដាក់អ្វីយកទៅដាក់នៅក្នុងកន្លែងណាមួយច្បាស់ជាត្រូវរើរបស់តូចតាចចេញហើយប៉ះពាល់ហើយរបស់ដែលអត់សំខាន់ទៅតែយកចេញហើយព្រោះរបស់ជាតិរឿងធំរឿងសំខាន់ដែលយកមកដាក់ក្នុងចិត្ត
យកមកគិតពីនិយាយទៅតែប៉ះពាល់បើណាថាខ្ញុំនិយាយខុសគាត់ទៅមកខ្ញុំមកខ្ញុំមានលេខ12 012 បាទអធិស្ឋានបាទយើងអត់ឲ្យប្រកាសលេខទូរស័ព្ទតាមវិទ្យុទេណាបាទខ្ញុំផងព្រោះខ្ញុំក៏ជាជនជាតិខ្មែរដែរខ្ញុំបាទសូមបញ្ចប់ប្រកាសទៅពេលលោកអស់ហើយបាទស្គាល់ឲ្យបានទៀតត្រឹមត្រូវដែរបាទអរគុណបាទជម្រាបលាជូនពរសំណាងល្អបាទដែលបានចូលរួមនៅក្នុងកម្មវិធីបាទខ្ញុំបាទសូមភ្ជាប់ប្រិមិត្តខេត្តខ្សែ012ជាបន្តអាឡូជម្រាបសួរបាទអាឡូជម្រាបសួរលោកពូបាទសូមស្គាល់ឈ្មោះនិងទីកន្លែងលោកផងបាទបាទចង់ចូលលោកណាលោកពូអញ្ជើញពីខាងណាដែរបងអូនបាទចាំងរើលើលោកពូបាទអរគុណណាសូមអញ្ជើញបាទខ្ញុំសូមជម្រាបទៅគណៈបព្វប្រឆាំងសូមកុំធ្វើបាតកម្មអញ្ចឹងធ្វើមកទឹកមិនបើយើងធ្វើរហូតទៅកុំនេះធ្វើមកទឹកចឹងវាមិនឈ្នះគេទេបើយើងដាញ់ឈ្នះគេមែនយើងកុំធ្វើអញ្ចឹងធ្វើឲ្យឡើងធ្វើឲ្យឡើងធ្វើមើលយើងធ្វើនៅប្រទេសថៃមើលធ្វើតតែឈ្នះមើលយើងទោះបីធ្វើឲ្យតែមានមកកុំរត់ចោលប្រជាពលរដ្ឋយើងនៅទីលានជាមួយប្រជាពលរដ្ឋមើលខ្ញុំឆ្ងល់ថ្ងៃនោះគាត់ប្រកាសថានៅដល់ពេលនេះថាគាត់បាត់ឬក៏ដីយន្តការណាថាធ្វើអញ្ចឹងតើឲ្យប្រជាពលរដ្ឋសង្ឃឹមមិនអញ្ចឹងហើយបានតែចិត្តគណៈបព្វជិជនចិត្តតែមើងងាយគណៈបព្វប្រឆាំងថាខ្លាំងតែមុនដបងដល់ពេលចុងក្រោយមកខ្សោយហើយថ្ងៃនោះបើថាយើងប្រកាសថាឈ្នះពួកបើយើងប្រកាសថាឈ្នះព្រាមហើយយើងកុំលើកពាក្យសម្ដីគឺយើងក្រោមអស់គ្នានៅពួកក្តៅហើយដល់ពេលយើងធ្វើចឹងទៅគេដឹងចំណុចយើងតើលីប្រកាសថាឈ្នះវិញទៅពេលប្រកាសថាចាញ់វិញបើថាយើងឈ្នះយើងទៅលេបសម្ដីថាចាញ់ទៅយើងយកឈ្នះតបានហើយប្រកាសបងប្អូននៅធ្វើបាតកម្មមើលតែខ្លាចអីបើយើងមានទឹកសុទ្ធណាស់យើងមិនបាច់ខ្លាចភ្លើងទេទោះបីបាញ់សម្លាប់ចោលក៏សម្លាប់ទៅយើងតែខ្លាចអីជីវិតមានតែកម្មជាតិជីវិតតែម្ដងហ្នឹងហើយបើយើងធ្វើអញ្ចឹងទោះបីបោះអាណាទៀតក៏មិនឈ្នះគេដែរព្រោះអីខ្ញុំមួម៉ៅដែរខ្ញុំថាថ្ងៃនោះបងប្អូនខ្ញុំក៏ក្រោមអស់គ្នាដែរថាបោគណៈបកសំទីប្រកាសថាឈ្នះហើយកុំលៀកសម្ដីខ្ញុំនឹងមកបងប្អូនទៅបាតកម្មទាំងអស់មួយយើងធ្វើដល់ប្រទេសថៃគេអត់ចុះចាញ់ទេគេធ្វើតម្លាក់តតែបានយើងគេជីជាន់ប៉ុណ្ណឹងហើយឥឡូវពេលនេះយើងទាំងហែបកវិជាត្រាពេលនេះគេឲ្យនៅដែរវត្តជីវិតរបស់ខ្មែរចុះហេតុអីក៏ជាគេចិត្តថារៀបរៀងយើងចឹងអាហ្នឹងឲ្យមកយើងខ្សោយអញ្ចឹងប្រជាពលរដ្ឋទាំងអស់កុំចុះចាញ់មើលយើងទៅមុខធ្វើដូចមកត្រង់ដល់បាទអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតទទួលស្វាគមន៍ប្រិយមិត្តយើងជាបន្តខាងខ្សែ012បាទអាឡូជំរាបសួរបាទអូឡូបាទសូមស្គាល់ឈ្មោះនិងទីកន្លែងលោកផងទឹកស្រេងដាលបាទសូមជើញសូមនិយាយពីរដ្ឋាភិបាលលោកកលារដ្ឋាភិបាលពាត់វាំងធ្វើបាបវិសពគ្រប់ហើយល្មមឆ្អែតល្មមឆ្អន់ហើយរដ្ឋាភិបាលអើយសូមឲ្យលោកចុះចេញទៅកុំធ្វើបាបវិសទៀតលោកចាញ់ឆ្នោតហើយនៅក្រែងដល់ទៀតសូមឲ្យចុះចេញទៅហើយម្យ៉ាងទៀតនិយាយពីគណៈបព្វប្រឆាំងសូមឲ្យលោកប្រធានទាំងពីរហ្នឹងឲ្យរឹងចំហមែនទែនកុំឲ្យចាញ់បោកគេសោះកុំឲ្យចាញ់បោកគេសូមឲ្យលោករឹងចំហគេចេះតែចូលយើងហើយឲ្យយើងចូលទៅងាយគេខ្លាចទៅរដ្ឋាភិបាលគ្រប់ទឹកហើយពេលនោះដល់ពេលនោះគេជីសេះដេញដៃគេធ្វើអីគេធ្វើកើតដែរព្រោះយើងចូលទៅដោយគណៈបកហ៊ុនយើងទៅចឹងជីពីក្រោយគេមានស្រួលអីគេចង់ដុបទៅគេមិនចង់ដុបទេគេទត់ចោលទៅគេមិនស្ដាប់យើងទេហើយសូមឲ្យគណៈបកឆាតលោកប្រធានទាំងពីរហ្នឹងធ្វើបាតកម្មធ្វើរហូតហ្មងទៅកុំធ្វើឈប់អញ្ចឹងឱកាសមានតែពេលហ្នឹងទេពេលណាទៀតមើលទៅអត់មានឱកាសទេខ្ញុំជាជនមួយរូបខ្ញុំអាយុច្រើនហើយ79ហើយខ្ញុំអាចយល់ខ្លះខ្ញុំតបប្រមាណចំនួនមកទៅហើយសូមឲ្យលោកប្រធានទាំងពីរបានរឹងជំហរមែនទែនបាទអញ្ចឹងអរគុណលោកពូសូមជួយបញ្ចប់ដោយសារតែម៉ោងយើងមកដល់ទីបញ្ចប់ហើយលោកពូណាបាទដោយសារពេលវេលាខ្លីខ្ញុំសូមផ្ដាំពីចុងក្រោយដើម្បីលោកប្រធានទាំងពីរឲ្យពង្រឹងជំហរកុំឲ្យទន់ជ្រាយទេសោះអរគុណលោកវិទ្យាករបាទអរគុណបាទអរគុណច្រើនលោកពូបាទពីខាងខេត្តកណ្ដាលបាទជម្រាបលាជូនពរសំណាងល្អ
ខ្មែរខ្ញុំខ្មែរស៊ីប្រគួនពាក់ដួនដឹងគុណយួនជួយចិត្តច្រៀងភាសាយួនគ្មានក្បួនមិនហ៊ានប្រកាយជាមួយនឹងយួនសុខចិត្តអស់ទឹកដីរបស់ខ្លួនអស់ជាតិអស់សាសនាអស់គេមរតករបស់ដូនតាជួយចិត្តធ្វើរឹកសង្ហាស្រន់ខួបនៅក្នុងបាទិញស្រីក្មេងៗរកសពបំរើតនហារោគស៊ីកេងប្រវ័ញ្ចជាមួយតុលាការព្រមទ្រព្យសម្បត្តិរបស់គេបំពេញអាត្មាបង្កបង្កើតបញ្ហានៅក្នុងសង្គមធ្វើនំឥតម្សៅដាំទឹកក្តៅឥតបង្កាត់ភ្លើងជាពួកឈាមអ្នកក្រីក្រដោយសັບឆ្លើងមុខក្រាស់ដោយក្បាលរទេះភ្លើងគ្មាននឹកឃើញអ្វីជាបាបអ្វីជាបុណ្យអ្វីជាគុណអ្វីជាកម្មដាំស្វាយបានតែស្វាយដាំស្លែងបានតែស្លែងព្រះសម្មាសម្ពុទ្ធបានសម្ដែងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មនុស្សមានចិត្តល្អឬបរិសុទ្ធក្រក្តីមានក្តីទោះជាការអីស្អីក៏ត្រូវខ្សោយដូចគ្នាទាំងអស់ខ្មែរខ្ញុំខ្មែរខ្លាចខ្មាំងខ្មែរខ្លាំងជាមួយនឹងខ្មែរកាប់ព្រៃឈើស៊ីសាច់ឆ្កែមានស្លើមធំដូចតកែឃើញអ្វីត្របាក់នឹងគ្មានស្គាល់ម៉ែស្បែកក៏ក្រៀតពណ៌ក៏ក្រិចម្រាមជើងស្អិតដូចតាំងម៉ែយកចិត្តដើរលំហែនៅក្រុងវែអស់ដីស្រែនៅឃុំដូងស្រុករមាសហែកស្រុកប្រសូតរំដួលចាំត្រាស្វាយទៀបកំពង់រោងម៉ែដេកធ្ងោនៅព្រំដែនរតនគិរីមណ្ឌលគិរីក្រចេះកំពង់ចាមព្រៃវែងតាកែវកពតស្វាយរៀងខ្មែរឥតស្បៀងឥតទឹកឥតដីឥតចំណីអាហារខ្លោចផ្សារហិនហោចខ្ទេចខ្ទីគ្មានសល់អ្វីទាំងអស់គួរឲ្យស្រណោះដីកម្ពុជាក្រមខ្មែរវេទនាកັບសម្លាប់គ្នាប្រហារគ្នាជិះជាន់គ្នាគ្មានអាណិតគ្នាបោកប្រាស់គ្នាបែកបាក់គ្នាចងកម្មចងពៀជាមួយនឹងគ្នាជួយចិត្តដើរជើងទាជាមួយសត្រូវខ្មែរខ្ញុំខ្មែរស៊ីកង្កែបរកស៊ីវាយអែតឲ្យតែបានឆ្អែតគ្មានគិតថ្ងៃស្អែកចិត្តខ្មៅដោយសត្វក្អែកក្បាលរឹងដូចដែកជួយចិត្តតែឈ្លោះប្រកែកជាជាតិមួយគួរឲ្យសម្លែកមានទិសដោយសត្វក្អែកបំបែកជាតិឯងដំកើងជាតិគេខ្មែរខ្ញុំខ្មែរជីក្របីចង់ធ្វើសេដ្ឋីបានតែសំដីមានចិត្តអិនដេថៃខ្លាចសាសដតីគ្មានស្វារតីសុខចិត្តពង្រួញសេចក្តីដើម្បីពង្រីកអំណាចរបស់ខ្លួននៅក្នុងទ្រង់ប្រិមិត្តលោកអ្នកកញ្ញាជាទីមេត្រីកំណាព្យដែលមានចំណងជើងថាខ្មែរខ្ញុំដែលនិពន្ធនិងអត្ថាធិប្បាយដោយលោកមុំសនងដូដែលប្រិមិត្តលោកអ្នកកញ្ញាទើបតែបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះហើយព័ត៌មានរបស់វិទ្យុសម្បុកឃ្មុំនៅពេលនេះក៏បានមកដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ប្រិមិត្តលោកអ្នកកញ្ញាដែលបានយកចិត្តទុកដាក់ស្ដាប់ព័ត៌មានយើងតាំងពីដើមរហូតដល់ចប់ហើយក៏សូមគោរពជូនពរប្រិមិត្តលោកអ្នកកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់សូមជួបប្រទះតែសេចក្តីសុខនិងសុភមង្គលទាំងក្រុមគ្រួសារសម្រាប់ពេលនេះខ្ញុំបាទវិបុលសូមអរគុណសូមជម្រាបលា
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ